ស្ងោរជ្រក់ត្រីប្រានីនញ៉ាំជាមួយនឹងទឹកប្រហុកឆ្ងាញ់ណាស់បងប្អូនហើយវិធីធ្វើក៏ងាយស្រួលទៀតតោះទៅមើលវិធីធ្វើទាំងអស់គ្នាទឹកជ្រលក់ប្រហុកហ្នឹងយើងគ្រាន់តែយកប្រហុកឆៅដាក់ជាមួយនឹងទឹកដែលយើងស្ងោរត្រីរួចហើយចំបាច់ក្រូចឆ្មាហើយដាក់ម្ទេសតាមចំណូលចិត្តរសជាតិជូរហឹរណាបងប្អូនស្ងោរជ្រក់នេះដែររបៀបគ្រួសារនាងខ្ញុំតែងតែដាក់ជាមួយនឹងអង្កររួចហើយយើងបង់ជាមួយនឹងគល់ស្លឹកគ្រៃម្ទេសស្លឹកក្រូចខ្ទឹមសបន្តមកទៀតយើងដាក់ជាមួយនឹងត្រីប្រានីនរបស់យើងចារួចហើយយើងបិទគម្របបំងាស់ត្រីឲ្យរាងឆ្អិនបន្តិចបងប្អូនរួចហើយយើងផ្សំគ្រឿងចូលទៅមានអំបិលបន្តិចទឹកត្រីជាមួយនឹងប៊ីចេងរសជាតិតាមចំណូលចិត្តបងប្អូនណាបន្ទាប់ពីយើងរំងាស់ត្រីរបស់យើងបានឆ្អិនបន្តិចហើយយើងចាប់ផ្ដើមដាក់ជីចូលជាចុងក្រោយបងប្អូនអញ្ចឹងវិធីធ្វើគឺអត់មានអីពិបាកទេរួចរាល់ហើយបងប្អូនហើយយើងញ៉ាំជាមួយនឹងទឹកប្រហុកគឺរសជាតិឆ្ងាញ់តែម្ដងណា